កូនដាក់ដៃឲ្យអញ្ចឹងមកអឺក្រលោះឲ្យបាន5ជុំកូនត្រូវតែដៀវឲ្យដល់កូនណាប្រឹងតិចទៀតកូនប្រឹងតិចទៀត ណែណែ និយាយសួរមេង អឺហត់ក្មួយអញណាអូយគេណាំពេញបាយ ចា តែគេតារាបាយអូយក្មួយតាណាតាណាហ្នឹងអូយខូចទៅសួរ ចាសុខសប្បាយញ៉ាអើយសុខសប្បាយ អូ ដែរ យស្អាតណាស់ ធម្មអូយញ៉ាអើយធម្មតាធម្មតាតែ អូ លើ យឥឡូវ ប្រញាប់ គេ ណា ណាំពេញណា ឥឡូវឯងប្រញាប់នៅតែចាស់និយាយផ្លិតណាណា ចឹងហ៎ ចា ចាអរគុណទៀវ សុខសប្បាយចា តែរៀបសួរអឺរៀបលា បាយយូរនៅតែលើកទលុនដែរ អូយដូចសុកសែវាតែប៉ុណ្្នឹងខូចហើយអើយនួនណាឡងងាយមើលពីលៀងអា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 ងអាយមានផ្ការិញ្ញានឹងគុណគ្នាអាអាអាយយល់ទេកូន អ្នកគ្រូដាក់ឲ្យកូននៅវិញ្ញាសាដំបងគឺវាស្រួលស្រួលក្នុងការហាត់ពុតលុតដំយើងគឺជានារីខ្មែរយើងត្រូវតែចេះយល់ទេកូនតន់ទេកូនតន់ទេតន់សំឆាយថាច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 ា ចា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  អាយយកដាក់កាត់អី ចាធំ អូឆាធំអទី1យើងពុតដៃណាយើងពុតដៃណាកូនណាចាយើងដាក់អាចុងម្រាមដៃយើងហ្នឹងឲ្យស្មើជាមួយនឹងអឺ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 អើយស្អីគេនេះអើយស្អីគេ ខោដៃ កដៃរបស់យើងកូនបាទយើងពុតទៅកូនយើងពុតមកអឺ គ្រូអត់តដល់ ណា គ្រូអត់តដល់ អ្នកគ្រូប្រាប់កូនឲ្យកូនធ្វើមុនដំបូងយើងធ្វើប៉ុណ្្នឹងសិនតាយើងពុតដៃហយើងអស់ពីឆ្វេងយើងចូលស្ដាំ ហា ហណាអឺយើងចូលស្ដាំហណា ចា អូខេចូលស្ដាំហើយកូនអង្គុយតាវណាហើយនៅ ហើយអ្នកគ្រូ កូនដាក់ដៃឲ្យអញ្ចឹងមកអឺហើយងើយមុខឡើងហើយកូនលាដណ្ដាតមើលកូនលាដណ្ដាតហើយក្រលោះឲ្យបាន5ជុំអូខេ ឆ្កែ ហា តើលុក ក្បាច់នេះគឺជាក្បាច់បាន អ អឺហើយកូនចាប់ដើមយកដៀវកូនកូនកូនតន់ដៀវហេកូនកូនកូន sorry sorry កូននំមើលអ្នកគ្រូមើលអ្នកគ្រូមើលអ្នកគ្រូដៀវដៀវឲ្យមើល អ្នកគ្រូខ្ញុំឌីវអត់ដល់ ហ៎កូនត្រូវតែដៀវឲ្យដល់កូនត្រូវតែដៀវឲ្យដល់កូនណាមើលបើចាំចាំអ្នកគ្រូជួយអើប្រឹងតិចទៀតកូនប្រឹងតិចទៀតប្រឹងតិចទៀតមកចៃកូនមកចៃមកចៃមកចៃហ៎តើរួចហ៎ ខ្ញុំដូរក្បាច់ អូដូរក្បាច់ហ៎អូខេចាំណាកូនណាមួយមួយ ចាចា one by one step by step ចា ណយណយណយឆាក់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 កូនយល់កូនយល់កូនយល់ឃើញអ្នកគ្រូមើលឃើញអ្នកគ្រូមើលណយណយណយឆាក់ណយណយណយឆាក់ណយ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 ឆាក់ ណយណយណយឆាក់អូកូនកូនយល់ទេអាម៉ាំញហ្នឹង យល់អ្នកគ្រូ អូយគឺកូនធ្វើបានល្អខ្លាំងមែនតើអ្នកគ្រូពេញចិត្តនៅស្នាដៃរបស់កូនដែលគ្រាន់តែហាត់បាន15នាទីផងកូនចេះស្ដាប់សារ អ្នក ពើ គ្រូជំរាបសួរ ចាចាជំរាបសួរ កូនស្រីខ្ញុំ អូយមានដងសិល្បៈលោកអូយកាត់ករអ្នកមិនខុសទេនេះ ចា អូយអ្នកអូយដាក់ភ្លាមចេះភ្លាម ចេះលឿន ចេះលឿនខ្ញុំដាក់ត្រឹមតែរយៈពេលតែកន្លះនាទីមានអូនចាប់បានដល់50 60នាទី តែអ្នកគ្រូខ្ញុំចង់ចង់បញ្ជូនកូនទៅខាងប្រទេសយើងចិត្តខាងអីចង់ឲ្យគ្នារៀនឲ្យខ្លាំងអំពីសិល្បៈនៃរបាំហ្មង មីអូនទាល់តែបញ្ជូនទៅប្រទេសដុនមូស្កូ អរគុណអ្នកគ្រូខ្ញុំឃើញចាប់អារម្មណ៍អាប្រទេសចិត្តខាងយើងដែលគាត់រាំស្អាតណាស់រាំឲ្យទឹកមុខគាត់ មីអូនគឺមានសែននៅឆាជាមួយនឹងប្រទេសបុនបូស្កូដើម្បីចាក់ខុសវិស័យមីអូនគឺក្រឡេកទៅក្រឡេកមក ចាចា រ អ្នក បាំហ្នឹង គ្រូទៅហាត់របាំហ្នឹងដែរ របាំហ្នឹងខ្ញុំចេះតែគ្នាខ្ញុំអត់យកមកបង្ហាត់នោះទេ តែចង់មើលតិចណាអ្នកគ្រូជួយចែករំលែកតិចទៅ ចង់ចង់ចង់ចេះចង់មើល ចង់មើលនេះអូនអានេះគេហៅថារបាំនេះមុខតាក់ទាញណា អានេះគ្នាខ្ញុំគឺអើយលាក់ទុកក្នុងដួងចិត្តយូរហើយ ចាចា តែគ្នាខ្ញុំចេះតែឥឡូវខ្ញុំមកបង្ហាញឲ្យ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 អ្នកមើលតែម្ដងទៅ ចាចា ទៅច្រើនណា អូទេ100ពហុជំនាញ រកបីផងរកបីផង ចា3 2 1 អ្នកគ្រូបានទេអ្នកគ្រូអ្នកគ្រូបានទេអូយអ្នកគ្រូខ្ញុំព្រឺសប្បាយណាស់ ខ្ញុំមកអើពីអត់គាត់គាត់ឲ្យតន់ខ្លាចខ្ញុំទេ ចង់ព្រឺសម្បល់អ្នកគ្រូ ខ្ញុំអត់ចង់បញ្ចេញឲ្យរបាំនេះឲ្យអ្នកទាំងអស់គ្នាមើលតែសារតែខ្ញុំ គេមានអាទឹកមុខយើងហ្នឹងទៀត បាញ់ចេញមកគឺខ្ញុំចេះតែចូល អាគេញ័រច្រើន ខ្ញុំចេះតែចូលអញ្ចឹងហើយបានខ្ញុំមិនសូវចង់តែបញ្ចេញឲ្យឲ្យអ្នកទាំងអស់គ្នាមើលហ្នឹង ចា ណា ចា ចា ចឹងអឺខ្ញុំរកគិតលៀនអ្នកគ្រូទៅ អូយហើយបញ្ញាទៅណាស្អីគេកាន់នឹងដៃនេះ អូចាអ្នកគ្រូចានេះអឺ ស្អីគេហ្នឹងហ៎ ម៉ាស់ថៃប៊ូថកអ្នកគ្រូចាជួយឲ្យស្បែកមុខយើងភ្លឺគីឡូឲ្យលងដូចស្រីការ៉េចឹងណាអ្នកគ្រូចាជួយនេះអ្នកគ្រូចឹងជួយទៅបត់ទៅត្រូវជាពិសេសវាជួយបដោះកោសិកាអីកំចាត់ស្នាមឲ្យខ្មៅអីច្រើនណាស់ចឹងជួយអ្នកគ្រូជួយអ្នកគ្រូណា ជួជួអ្នកគ្រូហ្មង ចា អូយអរគុណអាយុ100ណាស់អ្នកអើយ អរគុណអ្នកគ្រូណា បានស្អាតទេណោះ អាតកូនតោះ លាណាកូន ចាចាចាកូនចា ចាចាលាអ្នកគ្រូ ចាចាចាអើយបានសិស្សមួយអត់ដល់មិនទេអត់បានអឺបានទេបានម៉ាស់ដែរអូយបានលុយបានកាក់តែបានម៉ាស់ដែរអូយបានស្អាតហើយ រ៉ានៅក្នុងដៃបង រ៉ាឥឡូវគាត់ឡើងសូវលក់ឡើងសូវដល់ហើយ លក់ស្រាប់មកដៃឡើងនិយាយរយើង រឹកសាហាវយល់ទេ អូ អើយបងភៀបតា ចាខ្ញុំទៅមុខ អូយធ្វើខ្លួនស្អាតស្អាតអ្វីដូចតារា អូយ បងភៀបនិយាយទៅអត់ដឹងចឹងណា និយាយទៅមកអញចង់ដើរថ្មរួចខ្លា ថៃនេះថៃ ពីឯងថាខ្ញុំដូចតារាមែន ដូចតារាចឹងនេះ ខ្ញុំទៅធ្វើខ្លួនហ្នឹង អីល្អល្អណាស់វ៉ៃ ពីល្បីអីចា ល្បីល្បើអ ល្បីនេះហ៎បញ្ចសធារ៉ាត់ចូលភូមិ លើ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 អំលើតា និយាយទៅមើល អញអៀនអញគ្រាន់តែលឺឈ្មោះអញអៀនបណ្ដោយ ទៅខ្ញុំមួយក្លាប់ទៅកាត់ឈុតតារាមកតែងឲ្យដូចតារាទៅខែបានប្តីជួកូន អឺណែចង់និយាយថាបងភៀក៏តែងខ្លួនស៊ីមួយពណ៌នេះ បងភីឲ្យធូរត្រូវឆ្នោតទេ បានសុំសម្រាប់សុខសប្បាយយកហេងយកលៀបយកចៃសុំកតុយលេខគេហ្នឹងណា ចាសុំតែកតុយលេខថ្ងៃថ្ងៃរកស៊ីឯងពីឯងទៀតតែ តែអឺតែចឹងចាំចាំសមដែរចាំសមតារាមកពីពេញមកគេមក កូន បីមួយមួយធ្វើខ្លួនខ្លាំងខ្លាំងរបស់វាដល់ពេលចឹងទៅ សួរមីង ចាអូ ម៉ែមកដឹងអានរៀនខ្ញុំមកម៉ែ អញចាំហើយមិនស្គាល់មិនក្មួយរឹកអញឥឡូវគេឡើងតួកុនបងខួចឥឡូវស្អាតណាស់បងអើយបងវាសនាកូនណាបង ចាធម្មតាធម្មតាទេប៉ុន្តែយើងបែកគ្នាយូរនេះ នេះទេវីខ្ញុំហ่ะ មើល ពេញរូបពេញរាងបាត់ទេវីជំរាបសួរអស់មកកូន អូយអូយដល់នេះជំនាន់នេះពីក្មេងសស្គូហ្នឹងមែន ណាទេវីជំរាបសួរបងណា អូ បាទ យខ្ញុំឡើងល្អល្អអាចណាស់ណា បងឯងអ្នកអនេកជនគេចូលមកនេះអត់តែព្រមអត់ឲ្យ ហ្នឹងអូ នឹកឃើញយើងកូនស្រីនឹកឃើញយើងកូនស្រីក្មួយបងឲ្យតែស្រុកគេទៅវាខ្លាំងមិនយ៉ាងទៅឆ្ងាយហ្នឹងវាស្រួលដូចនៅចិត្តយើងអត់ ហ្នឹងហើយយើងនៅចិត្តចិត្តគ្នាសម្រាប់មើលគ្នាឃើញ ហើយក្មួយរត់មានគ្រួសារនៅ មីអូតបាញ់គីមីមែន អត់ទេពីអ្នកម៉ាកូនទៅកាត់សក់នៅហាងនៅហុងកុង អូ ហើយក្មួយរត់មានគ្រួសារណាលើ នៅប៉ុមីនៅកន្លោះហ្នឹង អឺទេវីនៅកំមុំដែរតាបងឯង ចា ទេវីកូនគេធំណាស់ បាន គេចូលសួរច្រើនតែព្រមទេ អូហើយមិនឲ្យគ្នាយកទៅ ទុកអត់ទេអត់ទេ មិនចឹង ទុកទេវីមួយបង ចា អោរៀបសួរ ចាសួរគ្នា ជងរ៉ាត់មែនរ៉ាត់រៀបសួរ បាទ មកដល់9 10ជុំហើយតែឃើញ អមគេធ្វើអីហ្នឹងអមខ្ញុំសងជាជឿនហោបមួយងើហោប អា អា បើមកនេះចង់និយាយបងប្រាប់ក្មួយរិទ្ធហ្នឹងណា ទេវីឥឡូវវាពេញរូបពេញរាង ខ្ញុំក៏ពេញដែរខ្ញុំពេញមុំដែរអ៊ំខ្ញុំមិនប៉ិនប៉ិនទេវីជំនាន់ហ្នឹងហ៎បីអ្នកខ្ញុំហ៎អ៊ំ ចង់និយាយថាទេវីវាស័កសមអីវាតំណងអី ហេថាសមហីទេវីណាសមហ្នឹងឯងមើលទេវីអត់សក់ខ្ញុំមានសក់កាន់សមសក់ពីបីអ្នកមិនសមមួយគាត់ទួគាត់ខ្ញុំនឹងសមសក់វិញវិញ តែនេះសឹកតំតំធំហ្នឹងត្រូវហ៎ ចាអូ តែខ្ញុំតាមបងគាត់គាត់ឆ្លាញ់ទៅសាក់វាប្រេងរ៉េហុងកុងហ្នឹងណា អ៊ំអ៊ំនេះអ៊ំម៉ាក់បង្រិតមែន ចាចា បង្រិតកាត់ទៅសាគាត់មែន កាត់ទៅម៉ាក់ដែរ អ៊ំស្រីមុខដូចស្ពោច អត់យល់នេះបើលុបមុខចេញសង្ហាទីក្មួយរត់ទៀតអត់ទេប្លែកច្រើនបងអឿនទេ ធម្មតាទេដល់ពេលយើងចេះរស់ស៊ីទៅទឹកលុយវាមានតាមហ្នឹងយើងចេះធ្វើខ្លួនតាមហ្នឹងដែរនេះ មកស្រុកមកភូមិក្នុងកម្រងអីដែរថ្ងៃហ្នឹង តាមនាំអាអូនមកជីមើលអីតិចតួចហ្នឹងណា អូហើយចាំឃើញទៅវិញ ចា អត់បាត់ជំងឺ តិចទៀតទៅដែរតិចទៀតទៅហើយ ចឹងហ៎ ចា អឺតាំពីអូនទៅក្រៅតិចតា ចឹងអ៊ំ ហ៎ អមមក មិន ខ្ញុំចង់គាត់ទួគាត់ម៉ែខ្ញុំទៅក្រៅ ឥឡូវចាំឲ្យទីហ្នឹងឲ្យមើលដើរឲ្យមើលតាម អត់ ផ្ទះហី ឡើងអស់អ្នក20000ចង់ជួបបង្រិត រត់រត់ចំណឹងតែចាស់ខ្ញុំមក អេខ្លួនស្រីហើយហៅគេ ខ្ញុំអត់ ឆេក រត់ឯងភ្លក់ខ្ញុំ ទេវីអញអញតន់និយាយម៉ាត់ផង អញ្ចឹងនាងនេះស្អី បង្ ដែរ រិតនិយាយមួយអមសិនណាខ្ញុំទៅចាំនៅមាត់ច្រកមុនមួយ តែតែតែ សុំមួយទៀតហើយបង ស៊ីបានណាអញទុកទទួលភ្ញៀវនេះអឺចឹងមិនមកសម្រាប់នឹងមកយប់អីសិនទេ អូអត់ទេព្រោះបញ្ញាប់កូនត្រូវថតត្រូវអីទៀតនោះ ស្អែកថតពីព្រឹក ចា ចា អញ្ចឹងត្រូវជូនកូនទៅឲ្យហើយហើយ ឥឡូវនៅដឹងណាអញ្ចឹងរកតែរៀបចំបាយទឹកឲ្យទទួលមកពេល ចាចាចា ទេវី ចា អឺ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 អូយទេវីលហើយរងអញ អើយមកអីទេញ៉ាំនំញ៉ាំអីសិនណាកូន អត់ទេម៉ាក់ជួយញ៉ាំ